យើងមករៀនបំបែកអំពីព្យញ្ជនៈការ៉ានបន្តទៅទៀត។ ពាក្យដែលយើងត្រូវយកមកបំបែកនឹងគឺពាក្យថាយោគិន ប្រែថាជនអ្នកមានព្យាយាម អ្នកមានព្យាយាមជាគ្រឿងប្រកប ឬក៏អ្នកប្រព្រឹត្តធម៌ដើម្បីបានត្រាស់ដឹងឯហ្នឹង គឺសំដៅទៅលើព្រះយោគិននឹងឯង ដែលត្រូវនឹងពាក្យបាលីថាយោគី ឬក៏ព្រះយោគី យោគាវិចរ ជាអ៊ិនការ៉ានពងលឹង មានវិធីបំបែកដូចនេះ។ ប្រធមាឯកវចនំយោគី ទ្វិវចនំយោគិណៅ ពហុវចនំយោគិណាស ទ្វិតិយាឯកវចនំយោគិណាំ ទ្វិវចនំយោគិណៅ ពហុវចនំយោគិណាស ត្រឹតិយាឯកវចនំយោគិណា ទ្វិវចនំយោគិព្យាម ពហុវចនំយោគិភិស ចតុរទ្ធីឯកវចនំយោគិនេ ទ្វិវចនំយោគិព្យាម ពហុវចនំយោគិព្យាស បញ្ចមីឯកវចនំយោគិណាស ទ្វិវចនំយោគិព្យាម ពហុវចនំយោគិព្យាស សាស្ធីឯកវចនំយោគិណាស ទ្វិវចនំយោគិណូស ពហុវចនំយោគិណាម សប្តមីឯកវចនំយោគិនិ ទ្វិវចនំយោគិណូស ពហុវចនំយោគិសុ សម្ពោធនៈឯកវចនំយោគិន ទ្វិវចនំយោគិណៅ ពហុវចនំយោគិណាស។